ចោរប្រដាប់អាវុធប្លន់យកម៉ូតូស្គុប2ពីគូសងសា1គូបានដោយសវត្ថិភាពរិទ្ធនីភ្នំពេញគូសងសា1គូជាម៉ូតូស្គុប2មួយគ្រឿងដប់គ្នាទៅឡប់មកពីញ៉ាំអាហារនៅខាងក្រៅត្រូវក្រុមចោរប្រដាប់អាវុធមួយក្រុមធ្វើសកម្មភាពស្ទាក់ ផ្លូវដកកំព្លើងនឹងដាវស ամ រៃព្យុងប្លន់យោម៉ូតូជន់រងគ្រោះជិះកិច្ចខ្លួនដោយសវត្ថិភាពហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង2:10នាទីរំលងអាធ្រាត្រថ្ងៃទី9ខែវិច្ឆិកា2014នៅចំណុចលើស្ពានព្រមលីវងថ្មីស្ថិតនៅក្នុងសង្កាត់ច្បារអំពៅទី1ខណ្ឌច្បារអំពៅបើតាមប្រភពពីជន់រងគ្រោះបានឲ្យអ្នកយុពរមីននឹងថាម៉ូតូដែលក្រុមចោរប្លន់យកទៅនោះម៉ាក Scoopy POSO លេខលេខភ្នំពេញ 1CL9945 ដែលជាកម្មសិទ្ធិរបស់នារីជាសង្សាហើយនៅមុនពេលកាត់ហេតុជលរងគ្រោះទាំងពីរអ្នកបានដឹកគ្នាទៅឡប់មកពីញ៉ាំមីឆាបាយឆានៅកលស្ពីនគណៈធ្វើដំណើរមកដល់ពកណាស្ពីនក៏មានក្រុមចោរមួយក្រុមជាម៉ូតូ4គ្រឿងដោយពីរគ្រឿងស្ទាក់ម៉ូតូជលរងគ្រោះនិងបានដកកំភ្លើងផ្ជង់យកម៉ូតូពីជលរងគ្រោះតែជលរងគ្រោះបានដកសោចាញ់ពីម៉ូតូនរនារីជាសង្សារត់គេច ពេលដែលជនរងគ្រោះដកសោរົດកិច្ចនោះក៏មានប៉ពួកមួយក្រុមជិះម៉ូតូ២គ្រឿងទៀតចាំបាត់កូតដោយដកដាវសាម៉ារ៉ៃកំរាមកាប់ជនរងគ្រោះហើយដោយសារតែភ័យខ្លាចជនរងគ្រោះក៏បានប្រគល់សោឲ្យក្រុមចោជិះកិច្ចខ្លួនបាត់ដោយសុវត្ថិភាពក្រោយពីកាត់ហេតុសមាជិកបាននាំជនរងគ្រោះទៅដាក់ពីបណ្ដឹងនៅប៉ូលិសนครบาลរដ្ឋបាលជាំអំពៅទី១ដើម្បីឲ្យសមាជិកស្រាវជ្រាវរកម៉ូតូធ្លាប់មកវិញកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ